ាជ័យឯងបាទចឹងចង់សាកគ្នាម្ដងទៀតបាទគង់តែមានឱកាសទេតែថ្ងៃនេះប្រកួតជាមួយនឹងផ្លាំងធីបសិនផ្លាំងធីបនេះបបសោតគេ65ដងដែរកន្លងមកឲ្យមិនសូវចាញ់ទេចាញ់តែ12ដងឈ្នះ52បាទស្មើម្ដងចៅក្រមត្រៀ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 មប្រងព្រៀប្រកួតប្រដាល់គុនខ្មែរគូអន្តរជាតិទី1ទឹកទី1 round 1លើទស្សនាការប្រកួតទឹកទី1រវាងខំខ្លានាងជាមួយនឹងខ្លាំងធីបបាទខ្លាំងធីបនឹងលើកដំបូងឲ្យមកកាន់រង្វាន់ TNN ទៅតាមខ្ញុំចាំបានដូចម្ដាយឮសូរឈ្មោះរេបាទនៅប៉ាមួយខ្លានាងខ្លានាងហូបបោះច្រើនហើយកីឡាករថៃតែគាត់ចាញ់ដែរតែចាញ់តិចជាងឈ្នះបាទឈ្នះច្រើនជាងបាទរង្វាន់ TNN គីឡូ51ហ្នឹងដោយលោកបាទថៃអ៊ូគាត់នាំកីឡាករថៃមកបាទគាត់ដឹងហើយថាប៉ាមួយខ្លានាងគាត់បានយកមកមកមកទៅជាប់ទេជាប់ទេបាទគាត់បានផ្ដល់ព័ត៌មានឲ្យកីឡាករភីគីថៃហើយបាទមកនេះប៉ាមួយកីឡាករឈ្មោះនេះបាទអញ្ចឹងគាត់កីឡាករថៃក៏យល់ដែរណាបាទថាសមត្ថភាពខ្លានាងប៉ុណ្ណានៅលើសង្វៀន PNN បាទព្រោះគាត់ឈ្នះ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 ច្រើនជាងចាញ់មែនដល់ធ្លាប់ចាញ់ឬចាញ់2ដងឯដែរបាទនាងតាលៀងប្រសូតចេញដំបូងនេះពីជើងឯកម៉ារ៉ាតុនមក PNN បាទអាយ៉ាអុយចូលមកដៃមិនចង់សេបាទចង់សេសើដែរសេសើហើយខាងខ្លានាងបាននាងចំណឹកខ្សែប្រកបតែតាមមើលឃើញមកទល់បច្ចុប្បន្នហ្នឹងនៅអារឿងបិទហ្នឹងហ្នឹងនៅខ្សែយើងប្រហែសបាទយើងប្រហែសហើយវាយសោកចូលតែម្ដាយពីរគឺងាយងើបទៅបាទតានាងច្រើនណាស់គាត់ប្រហែសតែគាត់វាយបើសិនជាដៃគូគាត់ល្មមមកគាត់ផ្ដួលលឿនដែរបាទបាទមាន50ចឹងដែរបាទភីជឿនគាត់កជ្រោលបាទកជ្រោលតែអត់ទៅបិទមុខទេបាទបាទគាត់វាយហៀនហៀនបាទវាយហៀនពេកបាទអ្វីក៏ដោយវាមានផលវិជ្ជមាននិងផលអវិជ្ជមានរបស់វាបាទសម្រាប់ធម្មជាតិគឺយ៉ាងហ្នឹងបាទពីនតឆ្វេងក្រោមរបស់ខ្លានាងអត់ដល់បាទមើលផ្លាំងធីបនេះគាត់មានកាញធីបជាងខ្លានាងបន្តិចបាទបាទអឺបាទមកដៃឆ្វេងរបស់ផ្លាំងធីបធ្វើឲ្យខ្លានាងបាក់ជើងជ្រងតែម្ដង3បាទកំរោកំរោឃើញខ្លានាងត្រូវយ៉ាងរាប់បាទថ្ងៃនេះចូលមក7បាទមុននឹងចូលមកដៃហើយយើងស៊ីសើតែឥឡូវនេះចូលមកដៃទៀតញ៉ាកណ្ដាររាប់បរយបាទពួកផ្លាំងធីបនេះគេមើលគេទៅដូចមមហើយនឹងល្អទៅមុនដៃធ្ងន់ធ្ងន់បាទបាទអញ្ចឹងមិនមែនធម្មតាទេហើយក៏មិនដែរជួបគ្នាអត់ដឹងល្អខាងណាខាងណីអញ្ចឹងទៅតែវាយបិទបន្តិចអាស្ដាំចាប់អោបចាប់អោបបាទលោករដ្ឋឌីណាបបាយចេញសិនអាយ៉ាបាទគាត់ណាទឹកទី1ទេរាប់ខ្លានាងមួយបាត់ហើយខ្លាំងធីបបាទមកលើកដំបូងនេះយកជ័យជំនះទៅវិញឬមួយក៏យ៉ាងណាបាទចង់ចេញឆ្វេងរបស់ខ្លានាងខាវឆ្វេងមួយទៀតរបស់ខ្លាំងធីបបាទខ្លានាងគាត់រៀងប្រហែសអាបិទឃុំហ្នឹងបាទបាទតាមពិតប្រកបបិទឃុំក៏មិនងាយដែរបាទគាត់រៀងប្រហែសពេកឆោវាយឆ្វេងចាប់ទឹកទី1នៅចិត្តគោជលនឹងការឆ្នះរង្វាន់រថយន្ត Forenser តែប្រដាប់មានរៀលម៉ាតូនឹងត្រៀម2017នឹងទូរស័ព្ទ iPhone 7ចារង្វាន់ Round 2បាទឈានចូលដល់ទឹក2ខំខ្លានាងមង្គលក្រហមផ្លាំងធីបមង្គលខៀវកីឡាករមកពីប្រទេសថៃទឹកមួយកន្លងទៅចាញ់ផ្លាំងធីបហើយព្រោះអញ្ញាកណ្ដាលរាប់បាទចូលពីដៃពេញពេញកណ្ដាប់ដៃឆ្វេងមកផ្លាំងធីបនេះគ្រោះថ្នាក់ណាស់បាទខ្លានាងប្រយ័ត្នចែងព្រោះជើងក្រោមឆ្វេងមកដៃពីរដៃព្រួនតែសងអូមកដៃឆ្វេងមកទៀតហើយខំខ្លានាងដួលម្ដងទៀតក្នុងទឹកទី2យ៉ាផ្លាំងធីបនេះមួយមួយទេក៏ប្រែច្បាស់មែនទេឆ្វេងស្នាមឆ្វេងស្នាមមកផ្លាំងធីបបិទឃុំឲ្យល្អទេខ្លានាងតាមដៃវាយព្រោះទឹកពីរដៃទួនឆ្វេងម្ដាយចូលទៅមុខឆ្វេងសងអូយមកដៃឆ្វេងចុងក្រោយរបស់ខ្លាំងទីបយ៉ាងមិនទៅឲ្យខាងខ្លានាងបាទលើកនេះដូចជាធំអូយលើកនេះ